ហើយពិបាកចិត្តពិបាកចិត្តដល់ហើយអ្នកភូមិអើយចិត្តនេះកាលណាទៅមានស្នេហាប៉ិននឹងគេវ៉ៃហើយសម័យនេះថ្ងៃហោស្នេហ៍ប៉ិននេះទេហ្អងស៊ីចោលស៊ីចោលទៅដូចអានញៀកមនុស្សហើយវាខុសគ្នាធនថ្ងៃនេះស៊ីចោលស៊ីចោលធនអញស៊ីមួយដឹងមួយវាខុសគ្នាយល់ហ៎សាមួយដឹងមួយអញឃើញឆ្វាក់តែប្តីគេរហូតសោះនេះប្តីគេវាចេះស្រាប់ពូអកឡោះកឡោះក្មេងៗនឹងវាមិនសូវចេះទេអ៊ុយណែនិយាយចាញ់ស្លែងប្តីគេមួយទៀតឯងអងអើយប្តីណាទៀតឯងអងកុំមកលឺប្តីមីសេះហ្នឹងតែបបាក់ដដើមណាស់អងអើយមីសេះហ្នឹងវាកាចឹងណាមានអីបបាក់ដដើមហ៎សម័យនេះទៅហើយលឹងឯងខ្លាចមែនអីអត់ខ្លាចមិនមីសេះហ្នឹងអត់ដឹងអ្នកជាប់តោះហ៎សម្រាប់មនុស្សហ្នឹងខ្លាចវាកាប់វិញងប់ហ៎ឡាយសូមអត់ខ្ញុំចង់បានប្តីវាអត់ឡើយអីមិនមិនចង់ប្តីវាតំណងណាស់អងអើយថ្ងៃសម័យបាញ់បានប្តីវាអូយមកទៅជាមួយអញគ្រូស្នាយជំនាញខាងដាក់ស្នាយនៅបំបីបំបាក់ជីវិតគូសកលអ្នកដតីឲ្យតែមានលុយចង់ខាងបបណ្ណាកូនអ្នកគ្រូអាចបំបីបំបាក់បានដូចបំណងចង់អា20នាទី10នាទីបែកបាក់ក៏បានដែរគ្រាន់តែឃើញមុខពុបស្អប់ព្រាមក៏បានដែរមកពីណាខ្លះចង់ដាក់ស្នាយដាក់ខ្លះអត់មានគូសកលទៅអញ្ជើញខ្ញុំយូរអូយមានអូនកន្លែងសេកគេកន្លែងសេកគេណាហើយចង់ថ្ងៃផងអង្គុយសិនមកមកមានការអីមីអូនចង់ដាក់ស្នាយឬយ៉ាងម៉េចដាក់ស្អីក៏បានដែរអ្នកគ្រូឲ្យតែបានប្តីគេអូចង់ដាក់ស្នាយយកប្តីគេអូនអូនអត់ខ្លាចនរក់ទេអូនអ្នកគ្រូចង់បានតែប្រមាណនិយាយមកអូយអារឿងយកប្តីគេអ្នកគ្រូចូលចិត្តសោះតែជួយម្ដងចាអាណាអូខេចាំមកផែនណាអ្នកគ្រូតម្លើងគ្រូសិនអ្នកគ្រូនៅដាក់សិទ្ធប្រសិទ្ធីឲ្យសិនណាកូនសាក់សុសាច់សិទ្ធសិទ្ធចុះឡើងដាក់ស្អាតឆ្លៃអាចស្អាតមុខឯងមួយព្រោះញ៉ាំទៅចូលទៅទៅស្នាយស្នាយផាំងផាំងផាំងប្រាំងផាំងផាំងឥឡូវអ្នកគ្រូដាស់ឲ្យយូដឹងតែបកាយសាក់សិតត្មងអូនអើយហើយអូនឯងចង់បានព្រមណាណាអូនឯងសូត្របល័យដែរអ្នកគ្រូឲ្យគ្រាន់តែសូត្រមិនទាន់ចប់ភ្លុំដាក់គេផែតគេឃើញឃើញភ្លាមគឺក៏លើកឆេះមៀមអូនអូយអ្នកគ្រូឲ្យបល័យស្អីគេមិនអ្នកគ្រូឲ្យសូត្រឡើងញាប់ស្ដាប់មិនបានផងណាគុំមិននេះមកចាប់អ្នកគ្រូខ្សឹបប្រាំងអត់សាក់សិតមកកំភួយស្មងអរគុណនេះអ្នកគ្រូអូនគូនេះស្អុយមាត់សាហាវដល់ស្អាតណាអាឈួតយូរស្រឡាញ់គ្នាយូរណាស់អូនអើខ្ញុំគិតថារយៈពេល10ឆ្នាំហើយបងបងនៅតែស្រឡាញ់អូនឯងដដែលមែនទេមែនតាព្រៃសម្លាញ់ចិត្តអូនខ្ញុំគិតថាមានដល់លេងយេតាដែរអេមកអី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 គេកំឡុងឈួតឈើមើលម៉ងស្អីដូចអូយកំពុងកម្រើយម៉ែអូនដូចជាចង់មិនខ្ចីអើយចង់ស្អីទេធំខ្លាំងដូចងាវងាប់អូយមកឲ្យតែនិយាយពាក្យចឹកដាក់អូនឯងមកឲ្យនិយាយចឹងអើយបើស្អុយមែនហើយឡាលងហ្មងណាដូចឡាដាច់ប្រដាងអើយមិនប្រែប្រួលអូធុញតែក៏បានបងឯងស្រឡាញ់អូនអត់ខ្លាចប្រពន្ធឯងមានស្មុកសេះនឹងដឹងហីហ៎ខ្លាចស្អីអូនមាននឹងដឹងលេងមាននឹងចោលហ្មងទៅហើយបងយកអណៃការពេញច្បាប់ហ្មងអូនអូយធ្វើចាំមិនសមទេចិត្តស្រីដូចគ្នាណាបងឈឺចាប់ខ្លាំងណាស់ហើយចុះអណៃអត់ស្រឡាញ់បងឯងអូនស្រឡាញ់បើមិនស្រឡាញ់មិនទៅដាក់ស្នេហ៍អោះបើមិនស្រឡាញ់មិនអង្គុយនឹងមួយឯងមួយស្រឡាញ់នេះបើលើបងសំថាមួយអើមិនគ្នាឡូអើអីណែណែអីទៅបាត់តែមិនលែនមើលមានបញ្ហាធំហីនិយាយអត់ដឹងហីមកសិនមកចាំអញប្រាប់តាមកុយអឺបានមានទៅដល់ហើយចឹងអូខេវិធីថ្ងៃហ្នឹងតែមកអញយកមកសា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 កឯងមានការស្អីអូយអញបាក់ចិត្តនេះប្តីអញទៅក្រៅទៀតហីដូចបាក់ចិត្តពីអញមកទេអងអើយនិយាយចឹងបន្ទប់ថ្ងៃនេះធំខ្លួនស្អុយឯងគេមកអឺប្តីអញថាស្អុយណែអូយ
អញហត់ដាំហេតុឃើញហើយវាស្អុយចេញមកពីប្រភពបងឯងនោះឥឡូវងងងអត់កើតទេអញ្ចឹងហើយបានប្តីគេបែកចិត្តហ្នឹងផលផលគេត្រូវការចេញមកគឺក្លិនក្អូបហើយតឹងណែនល្អឥឡូវនាងឯងប្រើនេះ confident lady serum នេះអានេះគឺជាសេរ៉ូមសម្រាប់ស្ត្រីអ្នកដែលគាត់មានបញ្ហាធ្លាក់សមានបញ្ហាធំក្លិនទ្វាមាសរបស់ទ្វាមាសហើយជាពិសេសគឺរលុងអីហ្នឹងប្រើនេះបតក់មកយុគមកមកតណក់ទនីមកងងឲ្យដូចកមុំចាញ់ប្រាប់ថ្ងៃយកទៅប្រើទៅថាប្តីថ្ងៃជាប់ចិត្តត្រឡប់ហងថ្ងៃវិញហ្មងណែអុយមែនហីមើលចំណាក់ដាក់ឲ្យ3 4តណក់មើលអូយអរគុណមិត្តភ័ក្តិអូយអូនបងចាំម្ដងទៀតឯម៉ែថាអូនអាលងឯងស្អុយហីមួយនឹងបានហ៎កុំយកច្រើនពេកកុំឲ្យនាំធ្លាប់ so good ណែថ្ងៃមិញហ៎មួយប្រែមិសេះដល់ណាដល់ណីហ៎អើយដល់ណាដល់ណីស្អីដល់មិសេះវាផើស្អីឡើងប្តីទៅរកវាវិញបាត់បែកទៅមីគ្រូស្នែនោះទៀតនោះអួតតែសាកសិតសាកសិតបានប្រហែលថ្ងៃបានតាន់បានស្រួលហងក្បាត់មិនចឹងហ៎គ្រូនោះសាកសិតទាំងអីហ្នឹងអញលើប្តីវានឹងប្រាប់ថាឥឡូវវាប្រើ confident lady serum ស្អីនោះឥឡូវក៏ឡើងរួមដូចកមុំចឹងហើយឥឡូវវាហត់ទៅហត់ពុនវាបាត់ទេអញនឹងទេទៅពី serum ឯងអស់ចាមឯងហ៎ហមតែញ៉ាំម្នាក់មួយអីអញចង់ទីប្រើដែរមកលឿនណាអានខេ serum គឺជាប្រភេទ serum ដែលជួយចូលទៅព្យាបាលបញ្ហារោគស្ត្រីដែលមានដូចជាធ្លាក់សរបស់ទ្វាមាសទ្វាមាសមានក្លិនមិនល្អទ្វាមាសមិនតឹងណែនល្អស្បូនក្តៅមិនមានកូនឈឺចាប់ពេលមករដូវនិងមករដូវមិនទៀងអីហ្នឹងណានិយាយទៅបងបងស្ត្រីដែលគាត់មានបញ្ហាទាំងអស់ហ្នឹងគឺថាទុកចិត្តលើ NK serum ហ្នឹងគឺថាកំចាត់គ្មានសល់ទេអស់តែម្ដងហើយអ្វីដែលសំខាន់ណាស់ផលិតផល NK serum ហ្នឹងគឺជាផលិតផលដែលមានការទទួលស្គាល់ក៏ដូចជាទទួលបានវិញ្ញាបនបត្រពីក្រសួងសុខាភិបាលត្រឹមត្រូវតែម្ដងនិយាយទៅមិនមែនជាផលិតផលដែលចេះតែលក់លក់ឯណាអញ្ចឹងបងប្អូនដែលគាត់គិតគូរពីបញ្ហាសុខភាពក៏ដូចជាបញ្ហាទ្វារមាសរបស់គាត់ណាគឺគួរតែជ្រើសរើសប្រើជាមួយផលិតផល NK serum ណាតំណែងតំណងជាវដុំនឹងរាយអ្នកទាំងអស់គ្នាអាចតាក់ទងទៅកាន់លេខទូរស័ព្ទ081 575 5554 0 98 86 69 26 និង031 97 97 977ឬអាចចូលទៅកាន់ Facebook page NNK